ក្រក្រចឹងអញមិនឲ្យយកទេអញប្រាប់ហើយតតែពេទ្យតតែដុកទ័រតតែប៉ូលីសទាហានមិនអញឲ្យយកអានេះស្អីគេ MMO ហ្នឹងហ៎អញលឺសូត្រតែអត់ធ្លាក់លុយ3ខែហើយហើយអញក៏លឺតែថាពេកវាក៏ដាច់ដោះដែរហើយឲ្យវារំពឹងអីគេហើយវាចាំខ្លួនឯងរស់ដែរហ៎អត់មានទេណាអត់មានយកវាអញប្រាប់ហើយអញដាច់ខាតមិនឲ្យយកអាមួយហ្នឹងទេអូមានសាក់មានអីទៀតអានេះមុខអានេះហ៎មានសាក់ពេញដៃពេញជើងមួយថ្ងៃមួយថ្ងៃគិតពីចង្អមក្នុងបន្ទប់អានេះបើមិនជក់ក៏លក់ដែរអានេះអញដាច់ខាតអត់ឲ្យកូនអញទៅហែងទេ ខ្លួនឯងគិតមិនកូនខ្លួនឯងទៅផ្ទះវិញឬក៏មិនឬក៏នៅនេះ អត់ទេអ៊ំចង់នៅនេះ វានៅនេះធ្វើអីដែរ តាមដែរ នៅហ្នឹងក៏ម៉ែមិនថាអីដែរតែខ្លួនឯងមើលឪខ្លួនឯងមកឃើញអត់ អត់អីទេម៉ែឪគាត់តែចង់ទេទៅទៀតលេងអីហ្នឹងបានកុំភ័យផ្ទះអូនអ្នកលក់អីបើអូនខ្វះខាតអីចាំអូនយកមកឲ្យទោះឪអូនកាត់តិចមែនតែអូនស្រឡាញ់មកឯង តើអូនឯងកាចហ្នឹង អត់អីទេសំខាន់អូនស្រឡាញ់មកឯង បងខ្លាចតើអូនឯងអត់ព្រមអូនឯងទៅជីឲ្យមិញ អើយចុងខែចុងអីទៀតនេះអាអ្នកពាក់លុយក៏អត់ទាន់ឃើញយកមកសងទៀតអាចៃថាប្រេអីវ៉ាន់យកទៅហូបយកហូបឥឡូវដល់ខែដល់ពេលវេលាត្រូវសងអត់ឃើញសងអូនណាវិញ ចាឪ យកចភៅវិជីយើងយកឪទីមើលមើលអាហ្នឹងគេពាក់លុយយើងខ្លះអីមីណនពូណែននៅចុងភូមិជាពាក់ថាសងអាហ្នឹងមានមកសងទៅកូន នៅអត់ទាន់ឃើញអាហ្នឹងឪ ហើយចុះពូដងមីងថ្នោតអីជាពាក់លុយអត់ទាន់សងដែរពាក់ថ្លៃបិជែង27កញ្ចប់ហ៎កូន នៅឪបច្ចេកវិញលុយបច្ចេកវិញក៏អត់ទាន់សងដែរដឹងមួយម៉ានក៏សងទេ អញ្ចឹងអាងាយហ្នឹងកូនឯងយកចភៅហ្នឹងទៅមើលអាអ្នកជាពាក់យើងប្រហែលអ្នកមានឈ្មោះហ្នឹងកូនឯងទៅទាកូនពួកហ្នឹងបើអត់ទាវាទេវាអត់សងទេពួកហ្នឹងវាមុខក្រាស់ក្រាស់ហ្មង តាំងខ្ញុំចុះមក ចូលឡើយគាត់នៅជើង ជុំហើយអ្នកឯងមកពីណាមកដល់ផ្ទះខ្ញុំហ្នឹង មកផ្ទះខ្ញុំមកផ្ទះរបស់ញៀនចង់និយាយកូនចៅនេះហ៎ និយាយរឿងកូនចៅអីគេខ្ញុំប្រាប់វាហើយខ្ញុំប្រាប់តែខ្ញុំកាត់ការវាចោលហើយ លោកបងសម្រួលគ្នាទៅលោកបងបើធ្វើមិនបើកូនវាស្រឡាញ់គ្នាហើយ ហឹមខ្ញុំប្រាប់អ្នកឯងហើយតាថាខ្ញុំអត់ចង់ជាប់សាច់ឈាមជាប់ពូជមួយកូនអ្នកឯងនេះអាហ្នឹងវាក្រ ចាឥឡូវអ្នកឲ្យខ្ញុំធ្វើម៉េចបើកូនវាស្រឡាញ់គ្នាកូនវាឲ្យខ្ញុំមកចឹងណាឲ្យខ្ញុំធ្វើម៉េច ទីខ្ញុំនិយាយហើយហើយខ្ញុំថាកូនខ្ញុំអាអមអមអូនហ្នឹងវាខ្ញុំអត់ឲ្យវាយកទេប៉ុន្តែវានៅតែវានៅតែចង់ជំនះចិត្តខ្ញុំវាតាមតែយកកូនអ្នកឯងតបានហើយឥឡូវខ្ញុំបានកាត់ការវាចោលហើយ សម្រួលគ្នាទៅអ្នកកូនអ្នកឯងទៅនៅផ្ទះខ្ញុំក៏វាមិនសមដែរកូនអ្នកឯងស្រី ហ្នឹងហើយវាទៅនៅតែអ្នកឯងវាទៅនៅតែអ្នកឯងហ្នឹងឥឡូវខ្ញុំឲ្យវាទៅនៅហ្នឹងហើយតាដូចបំណងវាហើយអញ្ចឹងអ្នកឯងកុំឲ្យអ្នកឯងញ៉ៃញ៉ៃមកខ្ញុំទៀតខ្ញុំបានកាត់ការវាចេញហើយ ឥឡូវបើថាអ្នកឯងមិនសម្រួលទេខ្ញុំលាអ្នកឯងទៅវិញណាអ្នក ហ្នឹងហើយឲ្យបានជួតំណើនេះអើយ នៅលារបស់ទៅវិញហ៎មក បាទលាវ មុខឌឺហ៎បង ខ្លួនឯងឃើញទេបងខ្លួនឯងណាវាបំបាក់មុខឪណាខ្លួនឯងក៏មានកុំធ្វើដូចបងខ្លួនឯងអសោះ ចាឪ អនាគតខ្លួនឯងឪរៀបចំឲ្យហើយហើយប្តីខ្លួនឯងអនាគតដុកទ័រគ្រាវជ្រូក ចាឪ ហើយនេះជាភៅខ្លួនឯងមើលឈ្មោះក្នុងហ្នឹងណាខ្លួនឯងមើលឈ្មោះនៅក្នុងហ្នឹងអាណាគឺជាពាក់យើងទៅទាល្ងាចហ្នឹងមក ចាឪចាំមើលចាំខ្ញុំទៅទា ហឹមហើយមើលដាំបាយដាំទឹកអីហងកូនបាត់កណាតាណាទៅអើយអាសល់មិនពៅមួយទៀតដឹងអាម៉េចអាម៉ាទេអញអើយតែរៀបចំឲ្យវាមានប្តីអាដុកទ័រគ្រាវជ្រូកហ្នឹងតែវាមិនក្រទេតែវាតាមឯង ឯងមើល តែ កូនវាមិននៅមួយចឹងហើយឪគេនោះមកចេះចោះថ្ងៃមុនទៅស្ដីឲ្យគេមិនអោយអីមិនអោយបា បាច់ហ្នឹងយើងទៅស្ដីគេគេមិនឲ្យកូន បាឯងបើប្អូនវាមិននៅនេះទៀតអីហ្នឹង ហ្នឹងធ្វើមិនដល់គ្នាមកយើងទៅដេញទៅអីគ្នាមិនខាបាទ បា អ្នកតាម ដែរមើលឪគេមកវាដូចវណ្ដាចឹងហ្នឹងឯងគិត អូកូនស្រី អឺមកទៀតអញអើយ ឯងនិយាយមិនទាន់បានផុតពីមាត់ហង មករ មកទេយើងអើយឯង មកទៀត ការងារទៀតអត់គិតធ្វើទេអញទៅពេញតែ2 3ថ្ងៃទៅពេញ2 3ថ្ងៃអត់ដែរនៅផ្ទះទេខ្ញុំមកនេះខ្ញុំខកចង់ប្រាប់អ្នកឯងខ្ញុំប្តឹងប៉ូលីសប្តឹងไปអមហើយឲ្យចាប់កូនអ្នកឯងដាក់គុកដាក់ខ្នោះអាហ្នឹងអាហ្នឹងវានាំកូនខ្ញុំរត់អាហ្នឹងកូនអ្នកឯងអាមួយហ្នឹងវាបរួយខ្លួនទេអាមួយសាក់ដៃសាក់ជើងហ្នឹង គាត់មិនបានប្រត់ខ្ញុំណាឪខ្ញុំរត់មកនៅនឹងខ្លួនឯងនោះ អូថាម៉េចថាម៉េចហ៎ពួកឯងមានអាអញ្ចឹងណាប្តីអនាគតប្តីរៀបចំឲ្យហើយប្តីកូនឯងត្រូវប៉ូលីសតែហ៊ានไปអំពេទ្យអត់មានមកត្រូវយកអាអមអមអូហ្នឹងទេអាហ្នឹងវាមានស្អីស៊ី ឥឡូវទៅទេឲ្យឆាប់បើអត់ចង់ត្រូវបើអញទេ ខ្ញុំមកទៅឯឪខ្ញុំចង់នៅមួយគាត់ អូកូនឯងទៅមិនទៅអត់ទៅកូនឯងនៅនឹងចាំមើលនៅជាមួយអា MMO ហ្នឹងចាំមើលបានអីស៊ីបានលុយអត់ធ្លាក់រាល់ខែចឹងចាំមើលបានអីបងភ្លើងចាំមើលទៅហើយម៉ាកូនបំពេញមុខម៉ែឪចឹងចឹងបាត់នោះនៅនឹងចាំមើលនៅជាមួយអា MMO ចាំមើលបានអីស៊ីអញតបទេហើយអាកូនម៉ាម៉ាហ្នឹងកាត់កាលចោលក៏បានដែរ កូនឯងគិតមិនកូន កូនឯងទៅផ្ទះវិញឬក៏មិនឬក៏នៅនេះ អត់ទេអ៊ំខ្ញុំចង់នៅនេះ វានៅនេះធ្វើហ្នឹងណា តាមដែរ នៅនឹងក៏ម៉ែមិនថាអីដែរតែកូនឯងមើលឪកូនឯងមកឃើញអត់ អត់អីទេម៉ែឪគាត់តែចង់ទេតិចទៀតលេងអីហ្នឹង ដឹងកាលតិចទៀតទេកូនបើរាល់ថ្ងៃអីកូនឯងឲ្យតែកូនឯងមកកូនឯងឃើញអត់ម៉ែនឹងអង្គុយចាំតាស្ងៀមស្ដាប់មើលគាត់ហ្នឹង ហើយឥឡូវខ្ញុំមកនៅហ្នឹងហើយគាត់លេងមកវាវល់ឯងម៉ែ ចុះកូនអាអូនវាទៅណាបាត់ហើយ មួយទឹកក្រោយអត់ម៉ែ ចឹងកូនឯងរត់មួយទឹកមួយអីទៅតែម៉ែរៀបបាយរៀបអីទៅ ចា ចាំមកទៅ ចាបាយទឹក ម